សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាជាមួយនឹងព័ត៌មានថ្មីៗទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណុចជើងថាជាការពិតទេដេវីតត្រូវបានបរិសម្នាក់លួចទម្លាយភាពមានបានរបស់ខ្លួនដែលមានជីវិតហឺហាដោយសពថ្ងៃដោយមានចំនួនធំមួយគឺ ដើម្បីជម្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតេតងទៅនឹងរឿងរ៉ាវរបស់លោកជីដេវីតសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទឆានែលយើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផងមហាជនជាច្រើនមានចំណងយ៉ាងខ្លាំងក្រោយឃើញលោកជីដេវីតនិងកញ្ញាទេបប្រើកនៅក្មេងសោះតែមានសមត្ថភាព ចាហក់លោតហ៊ានទិញរថយន្តទំនើបម៉ាក់រ៉ូសរ៉យជិះនឹងទិញវីឡាមានតម្លៃរាប់ម៉ឺនសែនដុល្លារអាមេរិកទទួលបានការកោតសរសើរមិនដាច់ពីមាត់ពីសំណាក់មហាជនដោយដែលប្រិយមិត្តបានទៅត្រួតជ្រាបមកហើយថាកាលពីពេលថ្មីៗកន្លងផុតទៅនេះតារាចម្រៀងរ៉េបលោកមុនចាន់ដេវីតបានទិញរថយន្តស៊េរីទំនើបម៉ាក់រ៉ូសរ៉យយកទៅសុប្រាយតារាទេបប្រើក នៅកន្លែងកក់សក់មួយកន្លែងសម្រាប់គម្រប់ខួបស្រឡាញ់គ្នាអស់រយៈពេល4ឆ្នាំដល់ឋានៈធ្វើឲ្យឧបព្រឹករំភើបចិត្តហួសពីការស្មានរហូតស្រក់ទឹកភ្នែកមិនត្រឹមតែប៉ុណ្ណោះលោកជីដេវីតទិញរថយន្តម៉ាក់រ៉ូសរ៉យទើបតែបានមួយខែសោះកាន់ដៃអនាគតភរិយាទៅ ទិញវិឡាដ៏ធំស្គមស្កាយដែលកំពុងតែសាងសង់ព្រមទាំងបានភ្ជាប់ជាមួយនឹងសារដ៏មានអត្ថន័យថាជីវិតពួកយើងដូចជាដើមឈើអញ្ចឹងខំដាំដាក់ជីត្រូវទប់នឹងភ្ជួសភ្លៀងភ្លៀងធំភ្លៀងតូចពេលខ្លះក៏ចង់រលំម្ដងម្ដងតែនៅខំដកដង្ហើមដើម្បីឲ្យបានផ្លែផ្កា ពេលនេះដល់ពេលប្រមូលផលហើយការបរាជ័យច្រើនលើកច្រើនសារគឺបង្រៀនយើងឲ្យខ្លាចជាមនុស្សរឹងមាំតស៊ូអត់ធ្មត់និងនាំយើងទៅរកភាពជោគជ័យអូននិយាយត្រូវអត់ដេវីតអនាគតប្តីស្របពេលដែលមួយចាគ្នាជាស្របពេលជាមួយគ្នានោះផងដែរករណី Facebook របស់មនុស្សម្នាក់ដែលសុំទិញចាសុំមិនបញ្ចេញឈ្មោះ បានទម្លាយភាពមានបានរបស់លោកជីដេវីតដែលហឺហាហាយសូសពថ្ងៃនេះដោយបានរៀបរាប់ថាដេវីតនៅពីក្រោយអាជីពសិល្បៈមានចំនួនជាច្រើនក្នុងដៃពិសេសគឺអចលនទ្រព្យតែទោះជាយ៉ាងណាយើងមិនទាន់ដឹងច្បាស់ថាការពិតយ៉ាងណានៅឡើយទេមានតែរងចាំការបកស្រាយផ្ទាល់ពីលោកដេវីតបន្ថែមទៀត ចា៎ដូច្នេះអត្ថបទព័ត៌មានតេតទៅទៅនឹងរឿងរ៉ាវរបស់លោកជីដេវីតគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពីឆានែលខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និងLike សម្រាប់អត្ថបទព័ត៌មានមួយនេះឆានែលខ្ញុំសូមអរគុណនិងសូមគោរពលា